្ញុំដែរណាថាលោកគ្រូពាក់អាមដោះផ្លាក់ខ្ញុំក៏ឆ្ងល់ដែរអោថ្មីអាអមអោថ្មីនេះអូអោជប៉ុនណាចឹង40ដុល្លារហើយប្រមាថឆ្ងល់លើឆ្ងល់ហើយយើងឆ្ងល់ហើយហៀនស៊ូអត់ដឹងមិនចង់បញ្ជាក់ថាអាថ្មីមើលលោកគ្រូមិនមែនយើងពាក់ឯណាជាប់ផ្លាក់ជប៉ុនណាអូជប៉ុនមែនអឺអត់ពាក់មិនគេដឹងមកពីជប៉ុនពេលនារីខ្មែរយើងអឺដែលចង់មានគូមកលក់អីវ៉ាន់មកផ្ទះទៅចាតាមនឹកចាក់ខ້ອຍអាធ្វើមិនដឹងតែបើចង់ឲ្យកូនមានប្តីឲ្យកូនទៅលក់នំចុកមកផ្ទះទៅលក់ផ្លែឈើមកផ្ទះយល់ទេហឹមហើយចាំឲ្យខ្ញុំលក់នំកងតាំងតូចចឹងហ្នឹងនោះបើហែងវាចេញមកយួនយួនអញ្ចឹងអាណាយោចឹងមានន័យថាគាត់ចង់ឲ្យខ្ញុំមានប្តីតាំងពីតូចហ្នឹងហើយតូនំកងលក់ពេញភូមិអាយគ្មានណាចាប់អារម្មណ៍បណ្ដាលក់ដៃនិយាយហ្នឹងអឺតំយល់កំណត់ម៉ែនេះខ្មែរយើងអភ័មណាពីដើមមកពីដើមឥឡូវអត់ក្នុងមួយឆ្នាំនឹងរងចាំចូលឆ្នាំម្ដងភ្ជុំម្ដងដើម្បីបានជួបបានជួបគូអានេះមែនតើណាចាឲ្យមិនគេកាមុនណាពេលចឹងគេសសុំរួមអើតែយុគនេះសម័យនេះណាបើចង់មានប្តីចង់មានគូគេទិញកូនឆ្កែមួយស្អាតស្អាតគេបើពទៅក្នុងឡាក់គីទៅអីទៅក្នុងអីអ៊ីអនចឹងហ្នឹងគេបីយ៉ាងទៅឬមួយគេដឹកឆ្កែដើរលេដឹកឆ្កែហាត់ប្រាណហួយបើអាណាវាកត្រាក់មកយើងវាអត់សួរយើងទេវាជាមេដដែលមកសួរអូឆ្កែស្អាតណាស់អូចឹងឆ្កែឡើងខ្ជូតយូរយូរថាខ្ជូតដូចម្ចាស់បើសិនជាយើងអូខេជាមួយបរិយហ្នឹងក៏មានការតគ្នាអើយអើយនៅមានមួយទៀតណាចង់បានអត់ទេនេះតម្លៃប៉ុណ្ណេះណាអីចេះចឹងតែបើអត់ទេយាយឲ្យប្រយ័ត្នដល់ទៅតែដូចជាពេញទៀតខ្លាចដូច្នេះគេធ្វើអីដែលប្លែកគឺសិល្បៈអូខេចាអូចាំតែមកថ្ងៃហ្នឹងដើម្បីអីព្រោះតែដឹងខ្លួនឯងអូនចាថាមកថ្មីហ្នឹងអត់ទេយើងទុកឲ្យតែលើយើងសួរយ៉ាងហ្នឹងលោកគ្រូត្រូវចិត្តក៏នឹងនិយាយអត់ត្រូវចិត្តក៏ទៅទៀតឯងអូហើយសួរទៅឯងបន្តទៅមួយម៉ាទិញនៅណាចូនចង់បានមួយដែរអញ្ចឹងអញ្ចឹងមកដូររឿងមកចូលរឿងនិយាយទៅខ្ញុំសំណួរមួយពីខាងនឹងដឹងទេគាត់គ្រូបរៀនដល់វាអើយមានគេអញ្ចឹងឡោគាត់គ្រូបរៀនណាលោកគ្រូគាត់គ្រូបរៀនមិនតែគាត់មេម៉ាយឯងគាត់មេម៉ាយហ្នឹងកូនមួយឯងកូនមួយហ្នឹងអាយុប្រហែលជា5 6ឆ្នាំគាត់ស្រីមេម៉ាយស្រីមេម៉ាយស្រីអូខេតែពេលហើយគាត់លក្ខណៈថាអញ្ចឹងលោកគ្រូពេលដែលគាត់ទៅមានគ្រូបរៀនមកដែរមិនតែអាយុរៀងប្អូនណាហើយចាតែសួរអ្នកគ្រូទៅណាអីអញ្ចឹងរបៀបញ៉ែញ៉អីចឹងហ្នឹងគេយល់មើលនិយាយចេញមកដឹងហ្មងហ្នឹងហើយអ្នកគ្រូទៅណាគាត់មានបាត់ពិសោធន៍កូនមួយហ្នឹងបាទចាដល់ពេលតែគាត់អត់របៀបអត់សូវចាប់អារម្មណ៍ឯងលោកគ្រូអីក្មេងជាងអូខេអូខេញ៉ាំមួយគាត់មេម៉ាយមេអីគាត់អត់ចាប់អារម្មណ៍តទៀតតទៀតតទៀតខ្ញុំក៏យឺតតទៀតដល់ពេលអញ្ចឹងទៅស្រាប់តែយូរយូរទៅស្រាប់តែគេចេះតែសុំដុកសុំអីចឹងណាដល់ពេលទៅក៏គិតថាប្រហែលជាអាចពឹងពាក់បានអីចឹងទៅក៏គិតថាបថយមកក្តារទៀតទៅបើសិនជាអូខេមើលម្នាក់នឹងអូខេក៏អាចបន្តទៅមុខទៀតថាអត់អូខេមិនមកគាត់ត្រូវតែមានតែខុសតែតែសំខាន់ពេលដែលគាត់យកនឹងសំខាន់អ្នកនៅក្នុងសាលាគេច្រើននិយាយដល់គាត់ថាវាថាគ្រូដូចគ្នាគ្រូដូចគ្នាគ្រូដូចគ្នាមែនចាស៊ីប្តីក្មេងអីចឹងមួយទៅហើយណាមួយក៏ថាខ្លួនឯងកូនមានកូនស្រីហើយទៅយកប្រុសក្មេងយកមកតិចគេស៊ីកូននឹងបាត់អីចឹងទៅគេនិយាយរឿងមួយរឿងពីរចឹងណាអឺចាដល់ពេលហើយស្អាប់តែគាត់ក្រុមរៀងចាប់ដើមសង្ហាក្នុងចិត្តដែរតែបើសិនជារូបមួយប្តីគាត់ហ្មងអត់សូវអីទេតែគ្រាន់តែពេលទៅណាមកណាដុកគ្នាដុកអីចឹងច្រើនតែគេថាឲ្យរឿងគាត់ប្តីក្មេងអីអីចឹងណាមួយរឿងគេសំខាន់នឹងថាឥឡូវនេះខ្លាចដូចជាប្តីហើយមែនហ្នឹងហើយតែសំខាន់គាត់និយាយគេគាត់គិតរឿងមួយទៀតគេនិយាយថាអញ្ចឹងយកក្មេងយ៉ាត់គេស៊ីកូនគាត់អត់នេះយកអូខេបានមិនហ្នឹងឯងប៉ុណ្ណឹងចាអូខេយកចេះណាស់ប៉ុណ្ណាអឺមាត់មនុស្សយើងគាត់មិនត្រូវគាត់ជាគ្រូណាចាគាត់មិនមែនស្រីម្នាក់អត់បានរៀនណាដឹងតែមានប្តីហើយបូជាប្តីចង់ឲ្យទៅជួញគ្រឿងញៀនក៏ទៅគាត់មិនមែនអញ្ចឹងឯណាឲ្យតែបងឯងកំចោលអូនចង់យកកូនរបស់អូនយកទៅធ្វើប្រពន្ធមួយទៀតអូនក៏សុខចិត្តដែរគាត់មិនមែនអញ្ចឹងឯណាគាត់គ្រូបង្រៀនមនុស្សមានវុទ្ធិភាវៈក្នុងខ្លួនដែលដឹងខុសដឹងត្រូវចាគេនិយាយមក
តើយើងយកអានឹងជាធំឬមួយយើងការពារខ្លួនយើងការពារកូនរបស់យើងជាធំអារឿងនិយាយនិយាយទៅក្តីសុខគេគេនិយាយទៅប៉ុន្តែបញ្ហាខ្លួនយើងនេះយើងការពារកូនរបស់យើងបានអត់បើសិនណាជាកើតហេតុការអីឡើងកូនជាង10ឆ្នាំវាច្រើនតានៅតែតែមួយចាចាមួយទឹកមួយអីចូលប្រគុណអីអីអីពេលកូនដេកវាចំហអត់ដឹងខ្លួនណាក្មេងៗណាអឺអីអាអាប្តីយើងមកពីណាមកកំពុងផឹកស្វឹងអាអានឹងកើតឧបទ្ទហេតុច្រើនចាយើងរកវិធីការពារអញ្ចឹងចឹងទៅក៏ណាកុំតែខ្វល់រឿងគេនិយាយបើសិនណាជាគេយើងបដឲ្យឲ្យកូនយើងរហូតធ្លាក់ខ្លួនទៅដល់ដែលគេនិយាយអានឹងបានយើងខុសចាតែពីថ្ងៃនោះក៏ចាប់បានការពារទៅណាទោះបីអ្នកនឹងជាអ្នកណាក៏ដោយចាអឺណាបើណាអ្នកនឹងជាអ្នកណាក៏ដោយនិយាយមែនតើណាយុគនេះសម័យនេះរឿងស្រាអាស្រាជាយោកម្មជាយោជាយោថ្ងៃនេះណាអាពូតារាទាំងឡាយនេះណាមកបង្វក់ឲ្យពាណិជ្ជករខ្មែរយើងឈួតវិញជាមួយអាអស់មកវិស្រាសូមបីដល់បងប្អូនតកើតវាក៏យកគ្នាដែរចាចាឲ្យតកតមក ABC យើងញយញយចាណាសូមបីតអូបកើតក៏វាយកគ្នាដែរនឹងគឺរិទ្ធរបស់ស្រាណាយើងក៏គំទុកចិត្តគំគំឲ្យវាមានអាកន្លែងចំហកន្លែងហ្នឹងទី2បើរឿងកូនយើងរឿងមមចាក្មេងតែបានរៀនសាលាអន្តរជាតិសាលាថ្លៃថ្លៃចាមិនខ្វល់វាហ្មងវិធ្យាបាច់បងឡើយហ្នឹងអត់ទេណាគេចេះការពារខ្លួនគេឆ្លាតអឺគេឆ្លាតដល់ក្មេងរៀនសាលាហ៊ុនសាណាបានតិចអើយចុះមកអញចាទៀតព្រីព្រោះគ្រូបង្រៀនឲ្យស្ដាប់តែគ្រូតែម្យ៉ាងហើយតបាអត់បាននឹងគឺសាលាហ៊ុនសាតែបើសាលាអន្តរជាតិគេបង្រៀនដល់ក្មេងចេះតបាគ្រូចាធ្វើអីក៏អត់បានណាហើយធ្វើអូហើយធ្វើអីខុសស្ដីឲ្យបងកូនស្ដីឲ្យម៉ាំម៉ែធ្វើអីខុសស្ដីឲ្យបងគឺមកចង្អុលបញ្ជាម៉ែអូហ្មងហើយដល់រកហេតុផលនិយាយមួយគេបើដឹងថាយើងវាត្រូវពិតប្រកបនឹងគឺក្មេងរៀនសាលាឆ្លៃឆ្លៃអាកន្លែងហ្នឹងហើយដែលធ្វើឲ្យអ្នកក្រអត់ឈងអត់ទៅដល់កន្លែងហ្នឹងណែអ្នកគ្រូណាអ្នកគ្រូបង្រៀនសិស្សក៏ដឹងដែរណាដូច្នេះសូមមេត្តាកុំបង្ខំសិស្សឲ្យសិស្សវិជ្ជតវ៉ាឲ្យសិស្សវិជ្ជស្ដីឲ្យយើងបានកាលណាសិស្សស្ដីឲ្យយើងបានដូចជាមកយឺតអ្នកគ្រូមិនមកយឺតម៉េះអីចឹងខ្ញុំមកណេះណេះអីរੂធ្វើចឹងអីយើងក៏សុំទោសទៅណាថ្ងៃក្រោយនឹងអត់មកយឺតទៀតចាចឹងក៏មិនគាត់ថាសោះស្ដីឲ្យគ្រូចាប់ដាំរោរឿងសោះស្អប់វាមកជាមករហូតហ្មងណាចាខ្ញុំមានប្រមតិមិនស្លាប់ទេមិនចូលរួមមើលលោកគ្រូថារឿងហ្នឹងរៀងយូរឯងកើតឡើងមួយកូនគាត់ហ្នឹងរៀនកាលហ្នឹងធ្វើលំហាត់ហ្នឹងលួចមើលសភៅកំណែហើយដល់ពេលឲ្យគ្រូចាប់គ្រូចាប់សភៅហ្នឹងហើយដល់ពេលគ្រូហ្នឹងក៏ថាអត់ដឹងថារវល់អីគេយកសភៅកំណែដែរពីកូនគាត់ចាប់ហ្នឹងយកទៅចន្លងលើក្តារខៀនហើយក៏ថាកូនគាត់ទីដូចជាទី4ទី5ហ្នឹងឯងគាត់ថាក្មេងវាលពឹសមាត់វានិយាយទៅថាចាប់អត់ឲ្យសិស្សមើលយកទៅមើលខ្លួនឯងហើយក៏ថាសិស្សទៅហៅកូនគាត់ហ្នឹងចូលបណ្ណាល័យចូលប្រូចូលអីទៀតដល់ធ្វើយ៉ាងក្មេងវាញាក់ហ្នឹងហើយលេងហ្នឹងវាញាក់វាឈប់លេងហ្នឹងទាំងអស់ដូចថាអាក្មេងហ្នឹងគឺវាអត់ខួរក្បាលវាអត់បាយបញ្ញាមកវាស្ទក់នៅកន្លែងហ្នឹងវាដឹងតែចាំតាគ្រូបញ្ជាវាអត់ចេះអីគិតអីខ្លួនឯងតបអីខ្លួនឯងចឹងធ្វើឲ្យសង្គមជាតិទាំងមូលវាខ្សោយចាមកចាគាត់នៅលោកគ្រូមកប្រិមិត្តបងយើងគាត់ខមមិនសួរបងស្រីចាគាត់សួរថាគាត់បងឈ្មោះថាវឌ្ឍនាការលោកគ្រូខ្ញុំការមានកូនពីរហើយតែមាននេតាសិវិលចង់ទៅចុះនេតាសិវិលនៅណាឯកសារអីខ្លះឲ្យពីខាងបងឈ្មោះថាfresh cafe នៅខាងស៊ីមៀបគាត់ខមមិនប្រាប់ចាគាត់ថាទៅសាលាឃុំទៅហើយត្រូវយកអីខ្លះអីខ្លះចឹងណាមួយល្អមែនតើប្រិមិត្តប្រាប់គ្នានៅក្នុងអាឆ្លើយមកហ្នឹងនៅណាចាបងឈ្មោះថា fresh cafe ស៊ីមៀប fresh cafe នៅស៊ីមៀបតាមអមមិនចូលទៅហាងគេផងណា fresh cafe នៅស៊ីមៀបណាចាអ្នកដែលដឹងទុកទរៈចាំនិយាយលេងអាគាត់នឹងដឹងអា ABC ឆ្លើយរួចទេអាចឆ្លើយហើយមកទៅប៉ុន្តែគាត់មានចិត្តណាគាត់មានចិត្តទៅបីមនុស្សស្គាល់គ្នាដែរមែនគាត់មានចិត្តណាយល់ទេមនុស្សអញ្ចឹងចង់ឲ្យមនុស្សចឹងច្រើនច្រើនក្នុងសង្គមខ្មែរនេះរាប់អានគ្នាដែលមានចិត្តមានថ្លាមករាប់អានគ្នាបានយូរណាលោកគ្រូតាប៉ុន្តែទេទៀតអញចានេះពីខាងប្រិមិត្តរបស់យើងចាពីខាងបងឈ្មោះថាជាងឡាក៏ថាត្រូវឲ្យលោកគ្រូសាលាអន្តរជាតិគេបង្រៀននៅក្លាហានហើយពីខាងបងឈ្មោះថានុនបូរីវ៉ាន់ក៏បែរថាកុំអាចារ្យឯងនិយាយសាលាហ៊ុនសែនប៉ះពាល់មិនល្អទេចាឲ្យមួយទៀតលោកគ្រូហ្នឹងចាមែនមែនចាអញដល់មែនចាអញមិនចេះហាមិនទេអ្ហាលោកគ្រូក៏ទៅណាទៅមានឈ្មោះសាលាសាលាបាត់ធម្មតាវិទ្យាល័យហ៊ុនសែនអនុវិទ្យាល័យហ៊ុនសែនចាអឺមិនប្រាប់ថាសាលាហ៊ុនសែនឲ្យប្រាប់ថាសាលាអី
តែមានសាលាមានសាលាអីច្រើនទៀតដល់គ្រូបាទចាំនេះសុំពីខាងបង Fresh Cafe នៅសៀមរាបមិញក៏ដាក់ថា Welcome Team ABC ថ្ងៃឈប់សម្រាប់ខាងមុខសៀមរាបតុបតែងស្អាតណាស់ណាឃើញទេឃើញទេអញចេះរត់ពីហើយឃើញទេហើយឆ្លាតដោយអញអត់អាមែនទេមានន័យថាបើទៅសៀមរាបចូល Fresh Cafe ចា៎អូខេបើគាត់ប៉ាវអើយីបានបានប៉ណ្ណឹងអត់ទេលោកគ្រូបើនិយាយប៉ៃខ្ញុំខ្លាចគាត់ដាំប៉ៃស៊ីសុកចឹងយើងនិយាយភេភេអូខេអូខេកាភេអើដល់ដល់អកូនសម្រាប់អាយលោកគ្រូទៀតទៀតមួយទៀតទៀតតែតែមួយទៀតអូលោកគ្រូមើលបងលីតែឡាគាត់ថាឆ្មាកំាប់អឺសំអាវាសំអីហ្នឹងផេនដាកំាប់តែឆ្មាកំាប់ក៏មិនត្រូវឯងទេតោះជូផេនដាអត់ទេអ្នកខ្លះគឺកំាប់មែនប៉ុន្តែគេខ្ពស់ជាងនឹងណាអីវាសំសួរណាណាស្មាគេធំតែកន្លងគេក៏ធំដែរដល់អញ្ចឹងវាសំសួរដល់សំសួរទៅវាស្អាតយល់ទេចា៎តែខ្ញុំអត់យល់ទេមុខទូចខ្លួនធំមិនក៏វាមិនបកកើតមកឲ្យទូចស្មោទៅអត់ទេស្មោអូមុខទូចហ្នឹងហើយមុខឯទូចហ្នឹងអាមទូចជាងខ្លួនណាគ្រូមុខទូចហ្នឹងអូចាំមានន័យថាចង់បានមុខឯធំដូចគូតអូវាធំទាំងអស់បាទអីយកមកបដូចគូតមិនទេអាវាកំពុងតោចិត្តថាតែលោកប្រពោអូអានេះវារៀនមកប្រពោវាមើលថើបទាំងមុខវាថើបទាំងគូតវាមិនដឹងតែលោកគេមានគូតតែស្រេចតែចាំទៅទៅលោកគ្រូនាំនាំទៅឆ្ងាយទៀតលើហើយលោកគ្រូសម្រាប់ភ្លាមចាំបាយជាមកអូ see you Monday see you Monday ចាអរគុណព្រមមនសាទាំងអស់គ្នាលឹងនឹងគឺបោះស្វាសុំសម្រាប់ពីកម្មវិធីហីណាហេកុំភ្លេចណាបើទៅសៀមរាបកុំភ្លេចអ្នកបងប្រុសក៏ថា Welcome Team ABC នេះចានៅខាង Fresh Cafe សៀមរាបតតែស្អាតណាព្រមខ្ញុំយើងឃើញផេកគេផុសគាត់យើងដឹងណាទៅមកបានទៅទៀតមិនដឹងយ៉ាងណាជួកង់ជីទៀត